มนุษย์ประมวยเนี่ยรวมទាំង Eric Clark បានរស់ជីវិតដោយអភូតហេតុពីគ្រោះថ្នាក់យន្តហោះពេលមើលបំណែកយន្តហោះនៅលើឆ្នេរ Eric មិនអាចងើបចេញពីភាពតក់ស្លុតបានទេនៅពាក់កណ្ដាលអាធ្រាត្រគ្រូពេទ្យចិត្តសាស្ត្រ Claire Summers ត្រូវបានគេទូរស័ព្ទរំខាននាងត្រូវបានគេកោះហៅឲ្យទៅផ្ដល់ការគាំទ្រផ្លូវចិត្តដល់អ្នករួចជីវិតជាបន្ទាន់ក្នុងចំណោមមនុស្ស100នាក់មានតែ6នាក់ប៉ុណ្ណោះដែលរួចជីវិតលោក Perry ជឿថា Claire អាចដោះស្រាយបានព្រោះនាងជាអ្នកជំនាញនាងមានសញ្ញាបត្រ2ទោះបីជាបណ្ឌិតរបស់នាងនៅមិនទាន់បញ្ចប់ក៏ដោយ Claire ដឹងភ្លាមខាបុគ្គលិកមន្ទីរពេទ្យមិនសូវស្វាគមន៍នាងទេគ្មាននរណាម្នាក់ប្រញាប់ប្រញាល់ឆ្លើយសំណួររបស់នាងទេវគ្គដំបូងរបស់នាងគឺជាមួយ Eric Clark Claire បញ្យល់ពីមូលហេតុដែលនាងនៅទីនោះប្រសិនបើចាំបាច់វគ្គរបស់ពួកគេនឹងបន្តតែ2នាក់ Eric ហាក់ដូចជាមិនខ្លាចទេហើយថែមទាំងចាប់អារម្មណ៍ថាគ្រូពេទ្យនេះគួរឲ្យស្រឡាញ់ Claire កំណត់ពេលជួបបន្ទាប់នៅថ្ងៃសុក្រម៉ោង5មុនពេល Claire ចាកចេញ Eric សួរដោយមិនបានគិតទុកជាមុនថាតើនាងមានបងប្អូនស្រីឬទេគាត់ប្រាប់ Claire ឲ្យទូរស័ព្ទទៅបងប្អូនស្រីរបស់នាងភ្លាមព្រោះនាងអាចនឹងត្រូវរថយន្តក្រុងបុកនៅពេលណាមួយនៅពេល Claire ត្រឡប់ទៅផ្ទះវិញមាននរណាម្នាក់គួរទ្វារគឺជាអ្នកជិតខាងរបស់នាងឈ្មោះ Tony ដែលយកសម្លៀកបំពាក់ដែលបោកហាយមកឲ្យ Claire ថ្មីនេះ Claire មានភាពភ្លេចភ្លាំងច្រើន Tony ជូនពរ Claire រាត្រីសួស្តីហើយចាកចេញទៅក្រោយមកដោយនឹកឃើញពាក្យសម្ដីរបស់ Eric Claire សម្រាប់ចិត្តទុកសារជាសម្លេងនៅលើទូរស័ព្ទរបស់ Emma បងប្អូនស្រីរបស់នាងក្នុងចំណោមពេលវេលាមួយនោះ Eric កំពុងរងទុក្ខដោយសារក្តីសុបិនអាក្រក់អំពីគ្រោះថ្នាក់នៅថ្ងៃសុក្រម៉ោង5អ្នកដំណើរទាំង6នាក់ដែលរួចជីវិតបានជួបជុំគ្នាសម្រាប់ការព្យាបាលជាក្រុមវាជាការភ្ញាក់ផ្អើលយ៉ាងខ្លាំងសម្រាប់ពួកគេទាំងអស់គ្នាម្នាក់ចងចាំគ្រោះថ្នាក់ផ្សេងគ្នាព័ត៌មានលម្អិតមិនច្បាស់ហើយគំនិតតែងតែការពារខ្លួនឯងតាមរបៀបនេះប៉ុន្តែស្ទើរតែអ្នកទាំងអស់គ្នាចងចាំនៅពន្លឺភ្លឺផ្លែតមួយប្រភេទភ្លាមClaire សម្គាល់ឃើញបរិយចម្លែកម្នាក់នៅខាងក្រៅបង្អុយដែលដើរចេញភ្លាមការស៊ើបអង្កេតសន្និដ្ឋានថាគ្រោះថ្នាក់បានកើតឡើងដោយសារកំហំរបស់អ្នកបើកយន្តហោះនៅពេល Claire លើកឡើងអំពីពន្លឺភ្លឹបផ្លែតនោះក្នុងការសន្ទនារបស់នាងជាមួយតំណាងក្រុមហ៊ុនអាកាសយានលោក Akin ពាក្យសម្ដីរបស់នាងមិនបានគេយកចិត្តទុកដាក់ទេតាមលោក Akin អ្នកដំណើរភ័យខ្លាចហើយអាចនឹងចងចាំរឿងមិនត្រឹមត្រូវទូយ៉ាងណា Claire ក៏មិនជឿថាវាគ្រាន់តែជាកំហុសរបស់អ្នកបើកយន្តហោះដែរទេ Eric មានការណាត់ជួបជាលក្ខណៈបុគ្គលជាមួយវេជ្ជបណ្ឌិត Summers គាត់មិនចង់ឲ្យ Claire ចាត់ទុកគាត់ដូចជាអ្នកជំងឺទេគាត់ចូលចិត្តឲ្យពួកគេស្មើគ្នា Claire បញ្យល់ថារោគសញ្ញានៃជំងឺតក់ស្លុតក្រោយពេលមានរបួសអាចបង្ហាញខ្លួនតាមវិធីផ្សេងហើយពេលខ្លះមិនលេចឡើងរហូតដល់ពេលក្រោយ Eric គឺជាអនុប្រធានក្រុមហ៊ុនអចលនទ្រព្យធំមួយប៉ុន្តែឥឡូវនេះគាត់កំពុងគ្រោងនឹងលាឈប់ដោយដឹងថាគាត់កំពុងរស់នៅតាមរបៀបខុសមុនពេលមានគ្រោះថ្នាក់ Eric មិនដែលគិតអំពីរឿងនេះទេគឺគ្មានពេលតែម្ដងប៉ុន្តែឥឡូវនេះគាត់កំពុងគិតឡើងវិញអំពីអ្វីៗទាំងអស់ Claire សូមឲ្យគាត់ចងចាំពីអារម្មណ៍ដែលគាត់មាននៅពេលកើតគ្រោះថ្នាក់ Eric គ្រាន់តែចងចាំពីខ្យល់នៅលើមុខរបស់គាត់ហើយបន្ទាប់មកគឺបំណែកយន្តហោះនៅលើឆ្នេរគាត់ស្ទើរតែមិនចងចាំអ្វីនៅចន្លោះពេលនោះទេ Eric សង្ឃឹមថា Claire នឹងនៅជាមួយគាត់ប៉ុន្តែនាងបដិសេធដោយសុភាពវានឹងខុសក្រមសីលធម៌ពួកគេគឺជាគ្រូពេទ្យនិងអ្នកជំនឿហើយមិនគួររំលងព្រំតែនោះជីវិតទាំងមូលរបស់ Claire ក៏វិលជំវិញការងារដែរនាងប្រាប់ Perry ថា Eric ដឹងពីព័ត៌មានលម្អិតមួយចំនួនអំពីជីវិតរបស់នាងដូចជាការដែលនាងមានបងប្អូនស្រីមានទ្រឹស្ដីមួយដែលថាមនុស្សដែលបានឆ្លងកាត់ការប៉ះទង្គិចផ្លូវចិត្តអាចអភិវឌ្ឍសមត្ថភាពទីញៀនពិសេសប៉ុន្តែគ្មានភស្តុតាងនោះទេ Claire ជឿជាក់ថាមានអ្វីមួយមិនប្រក្រតីដីជាមួយនឹងគ្រោះថ្នាក់នេះអ្នកខ្លះចងចាំពន្លឺភ្លឹបផ្លែតខណៈអ្នកផ្សេងទៀតមិនចងចាំទេប្រហែលជាក្រុមហ៊ុនអាកាសចរណ៍នេះកំពុងលាក់បាំងអ្វីមួយ Perry ណែនាំ Claire កុំឲ្យស៊ើបអង្កេតរឿងនេះកង្វល់តែមើលរបស់នាងគួរតែជាអ្នកជំងឺរបស់នាងវគ្គព្យាបាលជាក្រុមមួយទៀតបានប្រព្រឹត្តទៅថ្ងៃនេះមនុស្សគ្រប់គ្នាមកដល់លើកលែងតែឌីនគាត់នៅតែនិយាយអំពីការផ្ទុះហើយទីបញ្ចប់បានដកខ្លួនកាន់តែច្រើនបន្ទាប់ពីវគ្គនេះ Shannon ចូលទៅរក Dr. Summers ហើយនិយាយថានាងមិនគួរផ្ដល់ការព្យាបាលដល់នរណាម្នាក់នៅចំពោះមុខអ្នកដទៃទេនាងមិនដឹងថាពួកគេបានឆ្លងកាត់អ្វីភ្លាមនោះ Norman ដែលជាអ្នកជំងឺសូមឲ្យ Claire ចូលទៅក្នុងរថយន្តរបស់គាត់និងបើកទៅកន្លែងណាមួយជាមួយគាត់ទាមទារឲ្យនាងជាអ្នកបើក Claire មានការភ័ន្តច្រឡំប៉ុន្តែយកព្រម Norman និយាយថាបុគ្គលិកក្រុមហ៊ុនអាកាសចរណ៍នេះកំពុងតាមដានគាត់ថ្មីនេះដូចជាឌៀនដែរ Norman ចងចាំពន្លឺផ្លឹបផ្លែតក៏មានការផ្ទុះផងដែរឆ្នាំមុននៅរដ្ឋ California ហើយឥឡូវប្រហែលក្រុមហ៊ុនអាកាសចរណ៍នេះកំពុងតាមដានអ្នកដំណើរម្នាក់ព្យាយាមបិទបាំងអ្វីមួយ Claire ព្យាយាមធ្វើឲ្យអ្នកជំងឺស្ងប់ចិត្តហើយបើកឡានទៅផ្ទះគាត់ក្រោយមក Claire ទុកសារជាសម្លេងម្ដងទៀតសម្រាប់ Emma បងប្អូនស្រីរបស់នាងសូមឲ្យនាងទូរស័ព្ទមកវិញពួកគេមិនបានជួបគ្នាយូរហើយថ្មីបន្ទាប់ Claire ទៅដល់ផ្ទះ Eric សម្រាប់វគ្គព្យាបាលបុគ្គលថ្មីនេះ
គាត់បានសម្រេចចិត្តសាកល្បងគូរូបហើយអញ្ជើញ Claire ឲ្យចូលរួមជាមួយគាត់នាងយល់ព្រមដោយស្ទាក់ស្ទើរនៅពេលមួយ Eric ពោពេញទៅដោយអារម្មណ៍ប៉ុន្តែនៅតែបដិសេធមិនព្រមនិយាយអំពីគ្រោះថ្នាក់ផ្ទុយទៅវិញគាត់ចាប់ផ្ដើមប្រាប់ Claire ថានាងស្អាតប៉ុណ្ណាពេលខ្លះ Eric បាត់បង់ការគ្រប់គ្រងហើយជាមួយគ្នានោះការយល់ដឹងអំពីការពិតរបស់គាត់ពេលគាត់ឃើញឆ្កែពណ៌សធំមួយដដែល Claire ពិតជាចង់ជួយគាត់ពួកគេចេញទៅផឹកកាហ្វេ Eric ចង់ដឹងថាហេតុអ្វីបានជា Claire ជឿរើសខ្លាចជាគ្រូពេទ្យចិត្តសាស្ត្រ Claire ចែករំលែកថានាងធ្លាប់ធ្វើការជាមួយក្មេងជំទង់ដែលមានរបួសផ្លូវចិត្តនាងតែងតែចង់យល់ពីមនុស្សឲ្យបានច្បាស់ជាងមុនក្រោយមក Claire ដើរជាមួយ Eric ទៅផ្ទះហើយសួរថាតើពួកគេនឹងជួបគ្នាម្ដងទៀតឬទេភ្លាមនោះ Eric ប្រគល់កូនសោផ្ទះរបស់គាត់ទៅឲ្យនាង Claire មានការភ័ន្តភាំងហើយបញ្ជាក់ថាពួកគេមិនមែនជាគូស្នេហ៍ទេពួកគេគ្រាន់តែកំពុងនិយាយគ្នាដើម្បីជួយគាត់ដោះស្រាយការប៉ះទង្គិចគ្រោះចិត្តរបស់គាត់ Emma នៅតែមិនទាន់ឆ្លើយតបទៅនឹងសាររបស់ Claire នៅឡើយទេដែលធ្វើឲ្យនាងពិតជាមិនសប្បាយចិត្តអ្នកចិត្តខាង Tony នៅតែរំខាន Claire នាងគួរសមពេកមិនហ៊ានសុំឲ្យស្ត្រីម្នាក់នោះទុកឲ្យនាងមានលំហខ្លះទេនៅពេល Tony ឃើញកូនសោនាងសន្មតថា Claire មាននរណាម្នាក់នៅក្នុងជីវិតរបស់នាង Claire និយាយថាគាត់គ្រាន់តែជាអ្នកព្យាបាលរបស់នាងហើយមុនឬក្រោយពួកគេនឹងបែកគ្នាជារៀងរហូត Tony ឆ្លុះបញ្ចាំងដោយក្តីសោកសៅអំពីរបៀបដែលនាងក៏បានខកខានឱកាសក្នុងជីវិតដែរហើយឥឡូវនេះវាហួសពេលទៅហើយយប់នោះសំឡេងគួរទ្វារដដាស់ Claire នាងភ្ញាក់ផ្អើលដែលឃើញ Eric ឈរនៅមាត់ទ្វាររបស់នាងហើយឆ្ងល់ថាតើគាត់រកឃើញអាសយដ្ឋានរបស់នាងយ៉ាងដូចម្ដេច Eric ប្រគល់កាបូបដែលនាងទុកចោលត្រឡប់មកវិញ Eric សួរ Claire ថាតើនាងនឹងអនុញ្ញាតឲ្យគាត់ចូលឬទេប៉ុន្តែ Claire បដិសេធដោយរំលឹកគាត់ថាពួកគេគឺជាគ្រូពេទ្យនិងអ្នកព្យាបាលគ្មានអ្វីច្រើនជាងនេះទេហើយបិទទ្វារទៅលើមុខរបស់គាត់តាមពិត Claire មានមោទនភាពចំពោះការមកឡើងនេះបន្ទាប់នាទីក្រោយមកមានសម្លេងគោះម្ដងទៀតប៉ុន្តែលើកនេះគឺ Tony ដែលនិយាយថាគាត់ស្អាតណាស់រួចក៏ចាក់ចេញទៅមនុស្សកាន់តែតិចមកចូលរួមសម្រាប់វគ្គព្យាបាលជាក្រុមបន្ទាប់នៅពេលមួយ Claire សម្គាល់លោកអាភិនម្ដងទៀតហើយសុំទោសទៅក្រុមចូលទៅរកគាត់ហើយសួរថាតើនាងអាចជួយអ្វីបានលោកអាភិននិយាយថាគាត់គ្រាន់តែព្រួយបារម្ភអំពីសុខមង្គលផ្លូវចិត្តរបស់អ្នកព្យាបាលគាត់ក៏សង្កត់ធ្ងន់ផងដែរថាគ្រោះថ្នាក់គឺដោយកំហំរបស់អ្នកបើកបរយន្តហោះ Claire ស្នើសុំឲ្យមើងម៉ាត់ឲ្យលោកអាខិនមិនឲ្យជ្រាបជ្រែងនៅក្នុងការព្យាបាលនៅពេល Claire ត្រឡប់ទៅរក Eric នៅសម្រាប់វគ្គព្យាបាលបុគ្គលម្ដងទៀតនាងមានការភ្ញាក់ផ្អើលដែលឃើញគាត់នៅលើដំបូល Eric អញ្ជើញនាងឲ្យចូលរួមជាមួយគាត់ទោះបីជាខ្លាចកម្ពស់ក៏ដោយ Claire ច្រោះចិន្តាឡើងទៅលើដំបូលវាមិនងាយស្រួលសម្រាប់នាងទេក្រោយមក Eric ប្រាប់ Claire ថាពួកគេមិនអាចបន្តជៀសវាងគ្នាទៀតបានទេ Claire សើចតបវិញ Eric និយាយថាគាត់ស្ទើរតែរៀបការម្ដងហើយប៉ុន្តែបើដកខ្លួន2ថ្ងៃពីពិធីមង្គលការ Claire និយាយថានោះជារឿងអាក្រក់ណាស់ Eric យល់ព្រមប៉ុន្តែនិយាយថាគាត់ពិតជាខ្លាចនឹងការផ្លាស់ប្ដូរជីវិតរបស់គាត់ឥឡូវនេះដល់វេនរបស់ Claire ដើម្បីចែករំលែកអ្វីមួយផ្ទាល់ខ្លួនប៉ុន្តែនាងមិនមានអ្វីត្រូវនិយាយទេនាងធ្លាប់ស្រឡាញ់ប៉ុន្មានដងហើយប៉ុន្តែមិនដែលជិតស្និទ្ធនរណាម្នាក់ពិតប្រាកដឡើយមិនដូចនាងឡើយ Eric និយាយថាគាត់លែងអាចរស់នៅអបសិទ្ធបានទៀតហើយគាត់បានរស់ជីវិតពីគ្រោះថ្នាក់វាដូចជាការកាចចំណាយមិនឡងទៀតអញ្ចឹងនៅពេលមួយ Eric លោតចេញពីដំបូលធ្វើឲ្យ Claire បានរត់អាងពុតឆ្មងប៉ុន្តែគាត់មិនមានរបស់ដែលក្រោយមក Eric ស្នើឲ្យជិះម៉ូតូកំសាន្តទូទាំងទីក្រុងនៅពេលយប់ Claire គិតថាវាប្រថុយប្រថានពេកដោយគ្មានមួកសុវត្ថិភាពប៉ុន្តែ Eric ជំរុញឲ្យនាងបោះបង់ចោលការសង្ស័យរបស់នាងគាត់នាំ Claire ទៅចំណាត់ណាវាហើយពួកគេចេញទៅជិះទូក Eric និយាយលេងថាគាត់មិនដឹងថាទូកនេះជារបស់អ្នកណាទេឬប្រហែលជាគាត់មិនមែនកំពុងលេងសើចក៏ថាបាន Claire មិនដែលគិតថា Eric ចង់ហែលទឹកឡើយជាពិសេសនៅក្នុងអាកាសធាតុត្រជាក់បែបនេះនាងសន្និដ្ឋានថាប្រហែលជាគាត់គ្រាន់តែចង់មានអារម្មណ៍ថាមានជីវិតដោយគ្រប់មធ្យោបាយដែលអាចធ្វើទៅបាននៅពេល Eric ចំណាយពេលយូរពេកនៅក្នុងការងើបឡើងវិញ Claire ភ័យស្លន់ស្លោគិតថាគាត់លង់ទឹកហើយលោតចូលទឹកតាមគាត់ប៉ុន្តែវាបង្ហាញថា Eric គ្រាន់តែកំពុងលេងល្បិចមួយទៀតលើនាងទោះយ៉ាងណា Claire មិនខឹងយូរទេពួកគេថាបគ្នាក្នុងទឹកភាពរំភើបរបស់ពួកគេបន្តក្រោយមកនៅឯផ្ទះបន្តមក Claire បើកចិត្តប្រាប់ Eric អំពីការឆ្លោះគ្នាជាមួយបងប្អូនស្រីរបស់នាងពួកគេមិនបាននិយាយគ្នាអស់រយៈពេលជាច្រើនខែហើយចាប់តាំងពី Emma ប្រាប់ Claire ថានាងកំពុងជិះពេលវេលារបស់នាង Claire បានឆ្លើយតបដោយកំហឹងដោយពាក្យសម្ដីដ៏ចាក់ដៃដូចគ្នាដោយយកតាមដំបូន្មានរបស់ Eric Claire សម្រេចចិត្តធ្វើជំហានដំបូងឆ្ពោះទៅរកការផ្សព្វផ្សាយគ្នានាងយកផ្កាទៅផ្ទះរបស់ Emma ប៉ុន្តែហាក់ដូចជាគ្មាននរណានៅផ្ទះទេនៅពេលនាងកំពុងចាក់ចេញ Claire ឃើញលោកអាខិនម្ដងទៀតហើយដឹងថាវាមិនមែនជាការចៃដន្យទេគាត់សួរថាតើនរណារស់នៅទីនោះលោកអាខិនក៏ដឹងផងដែរថា Claire បានទាក់ទងជិតស្និទ្ធមិនសមរម្យជាមួយអ្នកជារបស់នាងការងាររបស់នាងកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់ Claire ប្រាប់ Perry ថាមានមនុស្ស2នាក់កំពុងតាមដាននាងគឺលោកអាខិនមកពីក្រុមហ៊ុនអាកាសចំហហើយអ្នកព្យាបាលរបស់នាង Norman ដែលជឿថាគាត់ក៏មកពីក្រុមហ៊ុនអាកាសចំហដូចគ្នាអ្នកព្យាបាល2នាក់បានបាត់បង់គឺ Norman ហើយនិង Dean មានអ្វីមួយកំពុងកាត់ឡើងយ៉ាងច្បាស់ Perry ព្យាយាមធ្វើឲ្យ Claire ស្ងប់ចិត្តដោយបញ្យល់ថាគ្រាន់តែព្រោះអ្នកព្យាបាលមិនបានមកបង្ហាញតួមិនមែនមានន័យថាពួកគេបានបាត់បង់ទេប្រហែលជាពួកគេគ្រាន់តែសម្រេចចិត្តឈប់ព្យាបាល
แคลร์สารพิษปรับแฮร์รี่ท้าเนียงบานฉลองกัดบรรทดเครมซิลทอร์ตุ่มแนกตุ่มนงระบาดเนียงจิมวยเอริกคลาร์กมีลักษณะต่อคลุ้นจานจึงเอาไว้ได้กูแต่เมียนเอริกสังคมถ้าตามระยะการกูรูปก่อนนางไอรมลึกบานจอร์นันไทม์เตียดอัมปีกรุธนานุแคลร์สำไรจะเติบแต่อบนอมันดำใบตามดานก่อนทวีบากจำหอปันตาขมิ้นหน้ามันเนี่ยในขังขนงเตเนียงเราเคยตายอัตบอดกษัตริย์อัมปีกรมพลอากาศจอด้อยสำลังมือบรอมันเนี่ยเมียนมกสกวรถมกรกเนียงแคลร์โลดจอรถยนต์ระบาดเนียงยังรอฮะคณะเปียได้บรอนุอังโวเนียงเอาจ่วยแคลร์บากจังเตอปันตากรอยมกบโดจัดเงียกร้อยหอยสูบรอนุธาแฮดเอาไว้กดมกโจรู้เวียมเจียบ่าวบรอนุมันจำสมใบแต่ชมูระบักกวดกอดมันจำเอาไว้แต่งอ้อหนึ่งขมิ้นหน้ามันเนี่ยมันต่อปีกรุธนะเลือกแรงแต่นอมันหนึ่งเนี่ยดำนาปิงใบหน้าเซ็งเตียดแคลร์บรรจอยบรอนุอ้อยเตอจิมวนเนียงหอยตามไพลเนียงตุกซาสำเร็งสำหรับแพรรี่สนาซุ่มอากวาตุนสับมกวิ่งอ้อยบ้านฉับบำพอดขนมเป้ดำนาคือเนี่ยเอริกเตอร์ดอชเนสมดแดกรุธนะบ้านการลางหอยคืนสำน้อยยุนหอกวาดจอนยืดโจแต่ขังขนงหอยองกุยเลเกอไอเนี่ยดำนามุยเปลี่ยนเวเลนูเตียงกว่าตลับตืออติตากาลคือเป้กรุธนะด้อยไพคลาดเอริกรถเจนปียุนหอให้ด้วนรถจุงกงเพียมนุเมียนบรอจามันแนกโจนมกรกวนแคลนอนบรอเดมันสกอตืออากาศยานฐานหอยปรับลูกอาคินทาบุกุนี้บ้านเนเลยยุนหอหอยจองจามการประตูปันตาลูกอาคินอาอ่างทาวิครอนตัดจีการประมูลอารมณ์บันดาลหมกพิพิบตันตังกรอยเปรองระบุแผลจัดตู้อย่างนาแคลก็ได้ไซด์มันตะปูเลี้ยวกาปัญญนุเนี่ยดำน้ากำปงบัดบ้องมาดองมือมาดองบรอนุอาอ่างท้าก็ทลบคืนลูกอาคินปีมุนตัวใบจีอาคินปะได้ไซด์กระดอยการประชุมหมกนี้การลานในจุดปุ๊บพิ้นเอี้ยวในอากาศยานฐานเชนนคือเจเนี่ยแต่มนากุดได้หมอกโจร่วมเวียนพยาบาลจีกรมบรรทวมเนเป็นมวยเนียงไผ่คลาดเพลี้ยมหาฉับดามรุดเจ๋งปันตาแคลบรรชุบเนียงหายทัวไอเนียงสงบจัดได้ครึ่งสมาวสตรีจังปีรุดได้ไผ่คลาดปันตาเวียบังหางทาจีเอริกได้หมอกตะตูดโปเกเอริกจองจามทามาซินยนห่อบานประตูอย่างจะบ้ากรมคนอากาศจอกรมปงไปเชยิมและบ้างเรื่องนี้เอริกบักบอยกโปเกตบทาระบอกแคลเชนุนจากรำเลกจมุยแคลทาเนเปได้สัจกายสลับแคลมันเคยลือเอาไว้ตั้งออกเอริกจับดามเกตากอดมันบานโรงเรียนมีนจีเวตปีกรุธนาแคลอ่างทาอวัยวะละอธรรมดาหายนิยทาเวียประหายใจแกระบบในจิตข้างปันตาเอริกจองประกอดหายบากทวีเพลียมนู้ก็รุดเจนเตอร์แคลรุดตามกอดองวอไอกอดชบจีดมบงเอริกจีเยี่ยมตุ้มเล็กคลูนอันเนื้อปีมุกรถยนต์ไม่เครื่องปันตารถยนต์ชบตวนเปลปันตอดม้าวกอดสถิตเนื้อเรือเพลรถเพลิงเนื้อปีมุกรถเพลิงแดกกำปุงมอกขณะเปลแดกแคลสแลกยมองวอไอกอดกำทเวนจังด้วยวิธีนามวยเอริกรถเรียนเมียนจีบัดปันตอดม้าวกอดปรับแคลท้ากลมไอมกรากอดมาดองตีได้บะตึกจัดแคลตลอดแต่แต่วิ่งปันตารถเคลื่อนโทนี้เนื้อตีนัวจำโนเอาเชนเนนโทนี้อ่างทาเชนเนนเติบแต่จากเจนจะมือบรัดมาแนกนึ่งสตรีมาแนกเนียงก็ในเย่พองได้ทาเอริกสถิตในครองสถานเขตหลอแคลมันได้ปรับโทนี้อัมปีชโมเอริกเตหายดังทาโทนี้มันเหมือนเชนะดันเนียงอ่างโนเตแคลรุดตัวร็อกเพอรี่หายใจกลมเล็กทริสได้ระบาดเนียงถ้ากรมหนอากาศจอเปียป้อนหนึ่งกากบัดคลวนเนดำน้าวได้รู้เรียนเมียนจีวัดตึงอ๋อเพอรี่จำรุ่งไอแคลฉบได้บังหายฐานเนียงบันฉายเปกได้รอนถดจัดแคลดังทาเพอรี่กำพงช่วยกรมหนอากาศจอเรียกบางเรื่องแต่งนี้หายเนียงรถกิจเจงได้มันดังทาเท่านี้ก็เนื้อตีนูได้แคลตลับทับเตะระเบาะเอมาดองเตียนปันตายเขาไม่ได้นามาแหนกเนื้อเตะเตใบพกาได้แคลตกในเปรมนบ้านสปอนอ๋อหอยลูอัดคินเล็กเช่นปีเขมรกันไหลหายปรับเนียงถ่าปุเกต่างออกขณีสลับโดยซาเนี่ยบาปจนฮอได้มันเม่นในครั้งกันไหลบาปเปล่ามันเป้มินกรธนักกอดบันตุกเนี่ยบากบอรองมันเองปันแต่เคลียมันจั่วเทนิ่งอ่างคาเนี่ยบากบอคือชีวิตบารถได้บานจอจอจนฮอตบันเนี่ยโรงเรียนมีชีวิตแดงประมวยเนี่ยจำเปียชีวิตปุเกจำปวกกอดลูกอักขินสลายฐานเนียงขอหอยมุนไปจักเจงแคลมันยลเปียไว้เด็กกวาดจองนี่ยี่หายจับประดามรกมือเอกสารในครองกระบบเด็กกวาดตุกเจ้าในครองจำนำเอกสารโนแคลรกเคยมันจี้ในดำนาเนียงคือเจเนดำนามันแนกอังกุยในกบเอริกแคลรลุ่มเจ็ดสลายยมมันไอแต่ตัวโยกการเปิดหนึ่งบานพเจียเยี่ยมตบอารมณ์เนียงตัวรกเอริกหอยออบกอดสู่ทาแฮดเอาไว้กอดมันปรับเนียงต่างปีดำบงเอริกฉลายทาเนียงมันตอนเตรียมคลุนรอยร้อดำไม่ลูวิเตกอดก่อนในยี่พองได้ทามนุษย์จิตีสลายระบบปูเกเดบานสลับบานน้อมเพลวปูเกมันเนี่ยเฉพาะตัวรกกาเปิดสำหรับเอริกคือจิจีตาระบบกอดนังสกายระบบกอดสำหรับแคลคือจิปูจีโดนระบบเนียงเท่านี้นึ่งลูเพอรีขมิ้นนามันเนี่ยโรงเรียนมีชีวิตปีกรธนายุนฮะหายในดำนามันเนี่ยบานฉลองกัดดำนาสิ่งนี้เฉพาะตัวรกกาตะตุลโยกเนี่ยแกงประมวยเนี่ยบานเชื่อรึขัดจัดแคลเนื้อสังคมทันนั้นช่วยเนียงไอตะตุลโยกเวียแคลจ้องจำปีก้าจะเจคเนียอย่างริรีจุงเอริกลงไปฮอกฮาลโนเปเดเนียงบานก่อสำกอเทินสลับยนฮอกกำปงแช่กาเพคลายบานประตูล้างนงจำนำเนี่ยดำนายแคลบานไสทันเนียงจองรัวในครั้งในที่จองกรอยในจีวิตระบาดโปเกเอริกบานออบเนียงคือลูกอาคินเดบานจีเนี่ยบากบอร้องขณะเป้เดมาซินเหมือนแม่ในครั้งกระไหลแบบเราเอริกบานซ่อนยาจมูกแคลถ้าเอาไว้หนึ่งละเอาประสาบังพอดเช่นนั้นเปียกการระบาดเนียงตัวโยกาสลับเดมันไอจีเวียงบาน
គ្មានអ្នកណារស់រានមានជីវិតពីគ្រោះថ្នាក់នេះទេហើយអ្នកដំណើរម្នាក់ៗបានឆ្លងកាត់ដំណើរផ្សេងគ្នាចំពោះទៅរកការទទួលយកអ្នកទាំង6នាក់បានជ្រើសរើសខិតជិត Claire នៅសង្ឃឹមថានឹងជួយនាងឲ្យទទួលយកវា Claire ចងចាំពីការជជែកគ្នាយ៉ាងរីករាយជាមួយ Eric អំឡុងពេលហោះហើរនៅពេលដែលនាងបានកត់សម្គាល់ឃើញស្លាប់យន្តហោះកំពុងឆេះការភ័យខ្លាចបានផ្ទុះឡើងនៅចំណោមអ្នកដំណើរ Claire បានស្រែកថានាងចង់រស់នៅក្នុងនាទីចុងក្រោយនៃជីវិតរបស់ពួកគេ Eric បានអោបនាងគឺលោក Akin ដែលបានជាអ្នកបើកបរងខណៈពេលដែលម៉ាស៊ីនមិនមែននៅក្នុងកន្លែងបើកប្រ Eric បានសន្យាជាមួយនាងថាអ្វីៗនឹងល្អប្រសើរបំផុត Shannon ពាក់កាសរបស់នាងទទួលយកការស្លាប់ដែលមិនអាចជៀសវាងបានគ្មានអ្នករស់រានមានជីវិតពីគ្រោះថ្នាក់នេះទេហើយអ្នកដំណើរម្នាក់ៗបានឆ្លងកាត់ដំណើរផ្សេងគ្នាឆ្ពោះទៅរកការទទួលយកអេម៉ានិងប្តីរបស់នាងមកដល់ apartment របស់ Claire ដែលមើលទៅដូចជានាងទើបតែចេញទៅ1នាទីនៅពេលដែលអេម៉ាឃើញសម្បុត្រដែល Claire មិនដែលមានឱកាសផ្ញើជាសម្បុត្រនៃការផ្សព្វផ្សាយនាងចាប់ផ្ដើមយំ